សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូ review ទៅលើ sound card ឬគេហៅថា audio interface មួយគឺ Behringer Euphoria UMC 204 HD ដើម្បីយើងអាចដឹងពីសំឡេងពិតប្រាកដរបស់ sound card នេះសូមកុំភ្លេចពាក្យកាសទាំងអស់គ្នាបើយើងស្ដាប់តាមសំឡេងទូរស័ព្ទឬក៏យើងស្ដាប់តាមសំឡេងអីផ្សេងទៀតវាអាចនឹងអត់ឮសូរឧទាហរណ៍ដូចជាសំឡេងខ្យល់អីអាចនឹងអត់ឮសូរច្បាស់ទេបាទ audio interface ឬក៏ម្យ៉ាងទៀតគេហៅថា sound card ម៉ាក Behringer នៅយើងមើលនៅផ្នែកខាងមុខនេះគឺ model ដែលខ្ញុំប្រើនេះគឺ Euphoria UMC 204 HD សម្បកវាគឺផលិតពីដែករឹងមាំមើលទៅហាប់ល្អវាអាចថតសំឡេងក្នុងកម្រិត 192 kHz លើ 24 bit ហើយវាមាន roundout XLR នេះ 2 យើងអាចថតក្នុងពេលតែមួយមានថាយើងអាចថតជាលក្ខណៈ stereo សម្រាប់ roundout 2 នេះចំពោះ roundout 2 នេះប្រភេទគេហៅថា combo jack មានថាយើងអាចដោតជាមួយនឹង rondui ប្រភេទនេះឬក៏យើងអាចដោតជាមួយនឹង rondui ប្រភេទនេះហើយនៅផ្នែកខាងនេះវាមាន line ហើយនិង instrument បើយើងចុចចេះ instrument មានថាយើងថតជាមួយនឹងឧបករណ៍ឧទាហរណ៍ដូចជា guitar ដូចជាអីហ្នឹងបាទអាហ្នឹងយើងប្រើ instrument បើនិយាយយើងចុច line pad សម្រាប់យើងថតទៅលើឧបករណ៍ឬក៏កន្លែងដែលវាឮសូរសំឡេងឮខ្លាំងយើងចុច pad ទៅវានឹងថតក្នុងកម្រិតទាបហើយអានេះ volume វារៀងហាប់ល្អvolume សម្រាប់ខាងឆ្វេងហើយមួយនេះសម្រាប់ខាងស្ដាំហើយមានដូចគ្នាមាន line មាន pad ដូចគ្នាហើយនៅនេះយើងមើលឃើញវាមាន clip LED នេះគឺសម្រាប់នៅពេលដែលយើងថតសំឡេងហើយយើងប្រើ volume កាលណាយើងប្រើ volume នេះខ្ពស់ពេកហើយយើងថតសំឡេងទៅវាអាចនឹង clip កាលណា clip វាអាចធ្វើឲ្យសំឡេងយើងលែងព្រោះហើយបើវាអត់ទៅជាសំឡេងបែកឬក៏សំឡេងកងល់បាទខ្ញុំធ្លាប់ជួបបញ្ហាហ្នឹងចំណែក sig នេះគឺពាក្យថា signal ឲ្យសញ្ញាយើងថា microphone យើងដំណើរការហើយខាងនេះក៏ដូចគ្នានៅផ្នែកខាងនេះវិញគឺមានប៊ូតុង stereo mono យើងអាចថតជា mono ឬក៏ថតជា stereo កាលណាយើងថតយកជា stereo មានថាសំឡេងនេះខាងឆ្វេងនេះសំឡេងខាងស្ដាំតែបើយើងយក mono មួយណាក៏បានដែរបើមួយណាក៏ខាងឆ្វេងដែរ mix វាមានមកផ្នែកខាងនេះ n មកផ្នែកខាងនេះ pb ផ្នែក in ឬក៏ pb នេះយើងអាចមានបញ្ហាយកច្រឡំបន្តិចចំពោះការដែលយើងបើក volume សម្រាប់ថតសំឡេងនេះទីឲ្យយើងបើកចេះបើយើងមួលមកផ្នែកខាងនេះយើងនឹងស្ដាប់ឮសូរសំឡេងនៅពេលយើងកំពុងថតហ្នឹងគឺយើងស្ដាប់បដៅយើងថតបដៅឬស្ដាប់បដៅយើងមួលមកផ្នែកខាងនេះបានយើងឮសូរសំឡេងបើយើងមួលមកខាងនេះអស់គឺយើងអាចនឹងអត់ឮសូរសំឡេងពេលយើងកំពុងថតសម្រាប់យើងចាក់ដើម្បីធ្វើការកាត់តវិញគឺយើងត្រូវបិទvolume microphone ទាំងពីរនេះហើយអានេះយើងអាចបើកវាឬក៏យើងឲ្យមកខាងនេះអស់ក៏បានដែរដើម្បីយើងស្ដាប់សំឡេងក្នុងការកាត់តបើមិនចឹងទេយើងអាចនឹងឮសូរខ្យល់ខ្លាំងពិបាកក្នុងការស្មានសំឡេងខ្យល់ពិតប្រាកដរបស់វាមេនេះសម្រាប់ឲ្យយើងតម្លើង volume ឬក៏បន្ថយ volume នៅផ្នែកខាងក្រោយដែលយើងដោតទៅកាន់speaker monitor នៅផ្នែកខាងក្រោយ power គឺ LED និយាយថា sound card នេះមានភ្លើងដោតចូលបូក 48V នេះគឺនៅពេលដែលយើងបើកប៊ូតុងបូក 48V នេះ on សម្រាប់យើងថតជាមួយនឹងគេហៅ condenser microphone នេះជា volume ធំសម្រាប់យើងដោតអាកាសតិចណានៅផ្នែកខាងក្រោយវិញគឺ run USB
ដែលយើងទិញមកគឺវាភ្ជាប់ជាមួយនឹងខ្សែ USB មួយ MIDI យើងអាចថតជាមួយដូចជា guitar ឬអីហ្នឹងបាទជាមួយ piano អីហ្នឹង MIDI មាន in សម្រាប់ដោតចូល out សម្រាប់សំឡេងចេញហើយមុនហ្នឹងខ្ញុំនិយាយទាក់ទងនឹងបូក 48V កាលណាយើងថតជាមួយនឹង microphone ឧទាហរណ៍ថាប្រភេទ dynamic microphone កាលណាយើងថតជាមួយ microphone ប្រភេទហ្នឹងគឺយើងអត់ប្រើភ្លើង 48V ទេកាលណាយើងប្រើភ្លើង 48V នេះគឺវាអាចនឹងអត់លឺសូរឬក៏វាអាចនឹងធ្វើឲ្យខូច microphone ក៏ថាបានខាងនេះវិញគឺ playback output សម្រាប់យើងដោតទៅ ampli ឬក៏ដោតទៅណាផ្សេងទៀតបាទដែលវាប្រើប្រភេទដូច RCA មាននេះ B main ដែលខ្ញុំនិយាយខាងដើមគឺសម្រាប់យើងប្រើជាមួយនឹង volume នោះគឺកាលណាយើងដោតជាមួយផ្នែក main នេះ L សម្រាប់ខាងឆ្វេង R សម្រាប់ខាងស្ដាំ insert យើងអាចជាមួយនឹងឧបករណ៍ផ្សេងទៀតឧទាហរណ៍ guitar អីដែលយើងអាចដោតជាមួយនឹង run នេះបានខាងក្រោមនេះខាងក្រោម by Behringer Germany បាទរបស់អាល្លឺម៉ង់បាទជំរាបសួរអ្នកនរគ្នាឥឡូវនេះខ្ញុំកំពុងតែថតសំឡេងជាមួយនឹង microphone Shure SM58 ដោយខ្ញុំដាក់ pop filter នោះដើម្បីការពារកុំឲ្យវាឮសូរសំឡេងបអីហ្នឹងបាទចំពោះអានេះវាជួយការពារសំឡេងច្រើនដែរហើយនេះគឺជាសំឡេងដែលខ្ញុំថតជាមួយនឹង gain នៅលើUperia UMC 204ហ្នឹងគឺ gain ប្រហែលជា 80% ឥឡូវខ្ញុំនឹងថយវាមកឲ្យអស់ហើយខ្ញុំនឹងតម្លើងម្ដងតិចហើយចាំស្ដាប់សំឡេងដែលខ្ញុំនិយាយហើយនឹងសំឡេងខ្យល់ឥឡូវនេះគឺខ្ញុំដាក់ gain 15% ឥឡូវនេះគឺខ្ញុំប្រើ gain ប្រហែលជា 45% ហើយឥឡូវនេះគឺខ្ញុំប្រើ gain ប្រហែលជា 50% ឥឡូវនេះខ្ញុំប្រើ gain ប្រហែលជា 65% បាទខ្ញុំស្មានទេបាទហើយសំឡេងនេះខ្ញុំស្ដាប់កាសខ្ញុំទៅឮសូរខ្យល់តិចបាទឥឡូវនេះគឺខ្ញុំតម្លើង gain រហូតដល់ប្រហែលជា 80% បាទតាមស្មានហើយខ្ញុំក៏ឮសូរខ្យល់នៅកាសខ្ញុំខ្លាំងជាងមុនឥឡូវខ្ញុំព្យាយាមឡើងប្រហែលជា 90% បាទពេលនេះគឺ gain សម្រាប់Shure SM58 នេះឡើងរហូតដល់ 90% ហើយឥឡូវខ្ញុំនៅស្ងៀមមកស្ទុះដើម្បីឮសូរឲ្យស្ដាប់ឮសូរខ្យល់អត់បាទខ្ញុំជឿជាក់ថាប្រហែលជាអាចឮសូរខ្យល់ខ្លះដោយសារបន្ទប់នេះវាមិនមែនស្ងាត់ឈឹងតែម្ដងវាមានសំឡេងអំពូលខ្ញុំស្ដាប់ឮសូរសំឡេងអំពូលខ្លះដែរហើយនឹងសំឡេងម៉ាស៊ីនត្រជាក់ខាងលើឥឡូវនេះខ្ញុំមួលរហូតដល់ 100% បាទ 100% ខ្ញុំមើល graph ដែលខ្ញុំកំពុងតែថតសំឡេងជាមួយនឹងកម្មវិធី Audacity នេះគឺឡើងខ្ពស់មែនតើហើយកាសរបស់ខ្ញុំកំពុងស្ដាប់នេះក៏ឮសូរសំឡេងខ្យល់ខ្លាំងដែរហើយសំឡេងដែលខ្ញុំស្ដាប់ក៏ឮសូរខ្លាំងដែរខ្ញុំអាចនិយាយឆ្ងាយពី microphone បាទខ្ញុំអាចនិយាយឆ្ងាយពី microphone បន្តិចក៏ខ្ញុំឃើញក្រាបនៅគ្រាន់បើដែរហើយបើខ្ញុំនិយាយគៀកមែនតើវានឹងឮសូរខ្លាំងបាទនេះខ្ញុំនិយាយគៀកមែនតើហើយប្រហែលនឹងអ្វីដែលយើងកាន់ microphone នេះច្រៀងក្រៅអូខេដែរបាទឃើញថាសំឡេងវាឡើងកប់តែម្ដងឥឡូវខ្ញុំនៅស្ងៀមមកស្ទុះដើម្បីស្ដាប់តើឮសូរសំឡេងខ្យល់ដែរអត់
អូខេសូមកុំភ្លេចណាយើងស្ដាប់កាសបានច្បាស់ជាងយើងស្ដាប់តាមទូរស័ព្ទឬក៏យើងស្ដាប់តាមទូរទស្សន៍អីគឺថាសំឡេងវាយើងពិបាកនឹងស្មានសំឡេងខ្យល់ណាប៉ុន្តែបើយើងស្ដាប់ជាមួយកាសគឺច្បាស់ជាងហើយបើបានកាសក្តោបចេះដូចច្បាស់ទៀតឥឡូវខ្ញុំដូរទៅ microphone Samsung C01 ម្ដងហើយខ្ញុំបើក Phantom Power 48V បើកឡើងបានខ្ញុំអាចថតបានឥឡូវជាមួយនឹង Dynamic Microphone គឺយើងអត់ប្រើ Phantom Power បាទពេលនេះខ្ញុំបានភ្ជាប់ microphone Samsung C01 របស់ខ្ញុំជាមួយនឹង Behringer 204 HD ដែលយើងបើក Phantom Power on ហើយឥឡូវនេះខ្ញុំកំពុងតែនិយាយជាមួយនឹង microphone នេះដោយសំឡេងខ្ញុំដាក់ 50% ឥឡូវខ្ញុំនឹងបន្ថយវារហូតដល់អស់ហើយខ្ញុំនឹងតម្លើងដងតិចដូច microphone SM58 ដែរបាទឥឡូវនេះខ្ញុំកំពុងតែតម្លើងសំឡេង15%ឥឡូវនេះខ្ញុំនិយាយជាមួយនឹងសំឡេង gain ប្រហែលជា 45%ហើយឥឡូវនេះខ្ញុំកំពុងតែនិយាយជាមួយនឹងសំឡេង gain ប្រហែលជា 50%ហើយឥឡូវនេះខ្ញុំកំពុងតែនិយាយជាមួយនឹងសំឡេង gain ប្រហែលជា 70%បាទឥឡូវនេះខ្ញុំកំពុងតែថតសំឡេងជាមួយនឹងសំឡេង gain ប្រហែលជា80%បាទប៉ុន្តែនៅពេលនេះគឺខ្ញុំស្ដាប់កាសឬសូរសំឡេងខ្លាំងមែនទែនហើយសំឡេងខ្យល់ក៏ឬសូរខ្លាំងដែរនិយាយទៅនៅពេលដែលយើងតម្លើងសំឡេងខ្លាំងពេកយើងមើលនៅកន្លែងនេះយើងឃើញ clip នេះវាចេញសញ្ញា clip on វាចេញ LED ក្រហមមានថាសំឡេងវាចាប់ដើមបែកហើយបើយើងតម្លើង gain ខ្លាំងពេកសំឡេងនឹងបែកឡើងព្រោះឥឡូវប្រហែលជា 90%និយាយទៅខ្ញុំអត់អាចតម្លើងសំឡេងវារហូតដល់បាទជាទូទៅសំឡេងដែលខ្ញុំថតហ្នឹងគឺនៅចន្លោះប្រហែលជា 70% ទេខ្ញុំអត់ដែរថតលើពីហ្នឹងឯងឥឡូវខ្ញុំដាក់សំឡេងវារហូតដល់ 100% ខ្ញុំដាក់បានទេខ្ញុំគាត់ដាក់វាលន់ជែកតែម្ដងនិយាយទៅអត់អាចទៅឡើងដល់ 100% បានទេ gain វាខ្លាំងឥឡូវនេះខ្ញុំកំពុងនិយាយជាមួយនឹង microphone របស់ខ្ញុំគឺប្រភេទ Lavalier XLR តែសំឡេងនេះគឺខ្ញុំកំណត់សំឡេងនៅលើ Euphoria UMC 204 HD នេះគឺប្រហែលជា 70%ឥឡូវខ្ញុំនឹងធ្វើដូចគ្នាជាមួយនឹង microphone ពីរខាងដើមគឺខ្ញុំថយមកអស់ហើយខ្ញុំតម្លើងដងតិចដើម្បីថតសំឡេងខ្ញុំនិយាយទៅកាន់ microphone ក្នុងសំឡេង gain ប្រហែលជា 15%ឥឡូវនេះខ្ញុំនិយាយជាមួយនឹង microphone ហ្នឹងជាមួយ microphone Lavalier នេះក្នុងកម្រិត gain ប្រហែលជា 45%ឥឡូវនេះខ្ញុំនិយាយជាមួយនឹង microphone នេះជាមួយនឹងសំឡេង gain 50%ឥឡូវនេះខ្ញុំនិយាយជាមួយនឹង microphone នេះដែល gain ខ្ញុំបើករហូតដល់ថា 65% បាទនៅពេលនេះខ្ញុំមើលឃើញ graph វាឡើងខ្ពស់ហើយពេលនេះក៏ឮសូរខ្យល់ខ្លាំងដែរនិយាយទៅខ្ញុំមិនអាចបើកលើនឹងបានទេបាទមិនដឹងថាវាឆ្លងគ្នាយ៉ាងម៉េចឬក៏មកពី microphone វានៅជិតគ្នាហើយក៏មកពីខ្ញុំនៅជិតអានេះពេកក៏មិនដឹងខ្ញុំបើកប្រហែលជា
70% បាទវាសូសំលេងជែកតែម្ដងឥឡូវខ្ញុំសាកល្បងឆ្ងាយតិចមកអូបាទអត់កើតទេអត់អាចតម្លើងហ្គេនលើសហ្នឹងបានទេបាទហើយបើសិនជាខ្ញុំមួលអានេះទៅខាងនេះអស់ខ្ញុំអត់អាចលឺសូសំឡេងនៅលើកាសនេះបានទេប៉ុន្តែបើខ្ញុំបើកមកខាងនេះខ្ញុំលឺសូប៉ុន្តែហើយបើកកាន់តែខ្លាំងលឺសូខ្យល់កាន់តែខ្លាំងដែរបាទជាទូទៅគឺខ្ញុំថតជាមួយនឹង microphone នេះទាំងពីរហ្នឹងបាទគឺចន្លោះប្រហែលជា 70% នឹងឯងខ្ញុំមិនអាចថតលើហ្នឹងកាលណាថតលើហ្នឹងសំឡេងវាលោតសញ្ញាអើយព្រះជីម្ចាស់ខូនមកគោបាត់ហើយអីហ្នឹងកូនឆ្កែអាប៉ាថតលេងមកហ្នឹងញ៉ៃទៅអីប៉ាថតមិនកាត់ហ៎ចាំលេងកំទើអីអត់លេងទេញ៉ៃជាងបត់ហ្នឹងកុំលេងប៉ាកុំញ៉ៃគោពេកក្មេងល្អហើយប៉ាអានេះសម្រាប់ធ្វើអីជាស្ដាប់ដោយសារsound card របស់ខ្ញុំនេះវាអាចថតសំឡេងក្នុងលក្ខណៈ stereo បានអញ្ចឹងខ្ញុំសាកល្បងថតសំឡេង stereo ជាមួយនឹង microphone ទាំងពីរនេះដោយនៅពេលនេះយើងស្ដាប់មើលបើខ្ញុំនិយាយមកអញ្ចេះខ្ញុំឮសូរនៅខាងនេះពូកាសនេះវានៅខាងឆ្វេងបាទសំទោសហើយបើខ្ញុំនិយាយទៅខាងនេះអញ្ចឹងកាសmicrophone នេះចាប់សំឡេងខ្លាំងជាងខ្ញុំឮសូរសំឡេងខាងស្ដាំខ្លាំងជាងបាទអញ្ចឹងsound card នេះអាចថតសំឡេងជាលក្ខណៈ stereo បានប៉ុន្តែដោយសារសមត្ថភាពនៃការចាប់សំឡេងរវាង microphone នេះហើយ microphone នេះវាអត់ស្មើគ្នាទេអញ្ចឹងហើយសំឡេងដែលខ្ញុំថតនេះក៏វាអាចនឹងមិនស្មើគ្នាដែរតែខ្ញុំសាកល្បងឲ្យយើងអស់គ្នាបានស្ដាប់ខ្ញុំព្យាយាមតម្លើងសំឡេងទៅ 50% ស្មើគ្នាបាទពេលនេះគឺសំឡេង 50% ហើយបើសិនជាខ្ញុំនិយាយដូចនេះរវាង microphone នេះហើយ microphone នេះខ្ញុំឮសូរសំឡេងដូចជា 50% 50 អាចស្មើគ្នាខាងនេះរៀងឮសូរជាងបន្តិចបាទពេលនេះគឺខ្ញុំព្យាយាមតម្លើងសំឡេង lavalier នេះរៀងខ្ពស់ជាងបន្តិចអញ្ចឹងទៅខ្ញុំឮសូរសំឡេងនេះរៀងខ្លាំងជាងបាទឥឡូវខ្ញុំតម្លើងឲ្យស្មើគ្នាហើយពេលនេះក៏ឮសូរខ្យល់ខ្លាំងដែរឥឡូវខ្ញុំនិយាយជាមួយនឹង microphone ផ្នែកខាងស្ដាំឥឡូវខ្ញុំនិយាយជាមួយនឹង microphone ផ្នែកខាងឆ្វេងស្ដាំឆ្វេងបាទពេលនេះខ្ញុំនិយាយជាមួយនឹង microphone ផ្នែកខាងឆ្វេង lavalier នេះវាចាប់សំឡេងនិយាយទៅលក្ខណៈ360អញ្ចឹងសំឡេងឆ្កែព្រុសខាងក្រោយផ្ទះអាចឮសូរទេបាទឥឡូវនេះខ្ញុំនិយាយជាមួយនឹង microphone នេះខាងស្ដាំនេះវិញបាទសំឡេងវាខ្លាំងហើយពេលនេះក៏ឮសូរខ្យល់ខ្លាំងដែរហើយបើសិនបើខ្ញុំយក pad នេះវា on off កាលណាយើងយក pad on off នេះគឺសំឡេងដែលយើងថតវានឹងខ្សោយនៅពេលនេះគឺខ្ញុំឮសូរសំឡេងខាងស្ដាំខ្លាំងជាងដោយសារខ្ញុំ pad ខាងឆ្វេងឥឡូវខ្ញុំ pad ខាងស្ដាំដែរបាទពេលនេះគឺសំឡេងទាំងពីរថតសំឡេងទាបអញ្ចឹងយើងប្រើ pad គឺក្នុងពេលដែលយើងថតក្នុងបរិស្ថានដែលសំឡេងវាខ្លាំងឬក៏យើងថតជាមួយ score មួយអីដែលវាឮសូរលាន់សំឡេងខ្លាំងគឺយើងប្រើ pad នេះដើម្បីកាត់បន្ថយសំឡេងដែលវាបុកមកខ្លាំងវាអាចធ្វើឲ្យញ័រឬក៏បែកសំឡេងបានបើសិនបើយើងដាក់ pad on យើងអាចបើកនេះយើងអាចបើកgain នេះបន្តទៀតខ្ញុំសាកបើក 100% បានបាទអូខេអញ្ចឹងmicrophone ទាំងពីរនេះ
គឺនៅពេលដែលខ្ញុំយក pad on ខ្ញុំអាចបើកសំឡេង gain រហូតដល់ 100% ឥឡូវខ្ញុំនិយាយជាមួយនឹង microphone នេះ 100% microphone lavalier 100% បាទយ៉ាងមិនដែរអូមួយទៀតខ្ញុំសូមបញ្ជាក់មកដែរថាការដែលខ្ញុំថតនេះគឺខ្ញុំថតជាមួយនឹងកម្មវិធី Audacity ហើយសំឡេងដែលខ្ញុំថតនេះគឺខ្ញុំអត់មានកែប្រែសំឡេងទាំងអស់គឺខ្ញុំនឹង export វាចេញដោយអត់មានការធ្វើការ edit អីទាំងអស់បាទមតិចុងក្រោយរបស់ខ្ញុំតាក់ទងនឹង sound card Behringer UMC 204 HD នេះនិយាយទៅ sound card នេះគឺថាវាអាចថតសំឡេងបានល្អវានិយាយទៅសម្រាប់ការងារយើងជាលក្ខណៈធម្មតាដូចខ្ញុំជា YouTuber យើងអត់ចាំបាច់ទៅចំណាយលុយទិញ sound card ថ្លៃៗទេបាទ sound card នេះអាចប្រើប្រាស់បានហើយតម្លៃវាក៏ទៅនៅonline តម្លៃវានៅក្រោម$100ដែរប៉ុន្តែបើនៅស្រុកខ្មែរយើងអាចនឹងលើសតម្លៃ$100ដោយសារតែតម្លៃនាំចូលតម្លៃបង់ពន្ធនេះណាបាទបញ្ហាដែលខ្ញុំជួបចំពោះ sound card នេះគឺពេលខ្លះដែលយើងដកដោតគឺយើងដកដោតឌុយនេះអីជាដើមហ្នឹងបាទវាលឺសូរសំឡេងសំឡេងផ្លែកប៉ុន្តែសំឡេងហ្នឹងវាអត់ប៉ះពាល់ដល់ការថតសំឡេងរបស់យើងនៅលើកុំព្យូទ័រទេអញ្ចឹងខ្ញុំក៏ឆ្ងល់ខ្ញុំមិនដឹងថាតើសំឡេងនេះវាចេញពី sound card នេះឬក៏វាចេញមកពីអាកាសស្ដាប់តិចនេះអញ្ចឹងខ្ញុំក៏ដកអាកាសស្ដាប់តិចនេះចេញហើយខ្ញុំសាកល្បងជាមួយនឹងអាកាសទូរស័ព្ទវិញម្ដងកាសទូរស័ព្ទដោយខ្ញុំប្រើឌុយតនេះ2កណាត់អានេះ3កណាត់1 2 3ជាមួយនឹងកាសទូរស័ព្ទខ្ញុំដាក់ទៅនៅលឺសូរដដែលចំពោះសំឡេងហ្នឹងវាមិនមែននៅលឺសូរជាប់រហូតទេវាលឺសូរបន្តិចទៅក៏វាបាត់ទៅវិញធម្មតាអូខេអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូនេះពីដើមរហូតដល់ចប់ហើយសុខសប្បាយទាំងអស់គ្នាបាយបាយ